សួស្តីប្រិមិត្តនៅក្នុងវេលាឱកាសនេះដែរខ្ញុំក៏សូមលើកយកនៅមន្តគាថាសារិកាលិនថោអញ្ចឹងមន្តគាថាសារិកាលិនថោអញ្ចឹងនេះគឺជាមន្តស្នេហ៍ដែរអញ្ចឹងក៏សូមមើលគាថាខាងក្រោមអញ្ចឹងខ្ញុំក៏សូមអានជូនអេហេសារិកាលិនថោកប៉ោហោហេអេហេអេហេធម្មៀងសង្ឃៀងរតនៈអយ៉ាងសុខហោតតោអយ៉ាងនុវណាសារិកាណាំងណាំងកប៉ោហោហេអញ្ចឹងសូមចំណាំមួយមេនេះគឺយើងសូត្រ3ចប់ណាគឺយើងសូត្រ3ចប់អញ្ចឹងដូចជាចំណាំខាងក្រោម1ប្រើទៅលើមនុស្សត្រូវលាបទឹកអប់លើមុខប្រើទៅលើមនុស្សយ៉ាងម៉េចគឺឧទាហរណ៍ថាយើងដាក់ស្នែទៅលើមនុស្សអញ្ចឹងទៅណាហ្នឹងហើយអញ្ចឹងស្នែហ្នឹងគឺគេដាក់ពីរបាន2ប្រភេទដាក់ស្នែជាមួយមនុស្សនិងជាមួយខ្មោចព្រាយបិសាចអញ្ចឹងទៅអញ្ចឹងនឹងគេប្រើទៅលើមនុស្សត្រូវលាបទឹកអប់លើមុខឬក្រមួនក្រអូបរួចញញឹម3ដងណាយើងលាបហើយយើងញញឹម3ដងឲ្យសប្បាយក្នុងចិត្តទៅនឹងឲ្យពីដែលយើងសូត្រ3ចប់ហើយគឺញញឹម3ដងឲ្យចិត្តយើងសប្បាយរីឯទី2បើប្រើចូលព្រៃឬដើរបឹងស្ទឹងទន្លេដាក់ស្នែខ្មោចអ្នកតាឲ្យជួយតាមថែរក្សាយើងណាអញ្ចឹងបល័យនោះគឺអាចដាក់បានអញ្ចឹងទៀតណាអ្នកដែលដើរឆ្ងាយដើរព្រៃរកស៊ីនេសាទត្រីអីហ្នឹងគឺអាចយកបល័យនោះយកទៅបានណាគឺឲ្យអ្នកតាព្រៃភ្នំនោះជួយថែរក្សាយើងកុំឲ្យមានគ្រោះថ្នាក់គប្បីដាក់ស្រាឬចេកនំចំណីដែលមានតាមខ្លួនណាហ្នឹងឯងអញ្ចឹងមិនមែនគឺយើងសូត្រ3ចប់ហ្នឹងឯងសូត្រ3ចប់អញ្ចឹងខ្ញុំក៏សូមសូត្រជូនឬក៏អានជូនម្ដងទៀតឲ្យប្រិយមិត្តទាំងអស់នឹងបានយល់ទាំងអស់គ្នាអេហេសារិកាលិនថោកប៉ោហោហេអេហេអេហេធម្មៀងសង្ឃៀងរតនៈអយ៉ាងសុខហោតតោអយ៉ាងនុវណាសារិកាណាំងណាំងកប៉ោហោហេនឹងអញ្ចឹងសង្ឃឹមថាប្រិយមិត្តអ្នកស្ដាប់នឹងអាចអានទាំងអស់គ្នាបានណាអាចអានបានទាំងអស់គ្នាអញ្ចឹងមុនគៀតថាសារិកាលិនថោងយើងនៅក្នុងវេលាឱកាសនេះគឺសន្មតថានឹងបញ្ចប់ណាថ្ងៃសង្ឃឹមណាពុកម៉ែបងប្អូននឹងយល់ឬក៏នឹងអាចអានកើតសូត្រកើតបានទាំងអស់គ្នាអញ្ចឹងសូមបញ្ជាក់ម្ដងទៀតមួយមេសូត្រ3ចប់ណាប្រើទៅលើមនុស្សណាយើងដាក់នៅលើមនុស្សមានន័យថាយើងចង់ដាក់ស្នេហ៍អ្នកណាម្នាក់ឲ្យគេស្រឡាញ់យើងចឹងទៅត្រូវលាបទឹកអប់ដែលយើងប្រសិទ្ធីហ្នឹងលាបនៅលើមុខណាលាបនៅលើមុខឬក៏ក្រមួនណាទឹកអប់ក៏បានក្រមួនក៏បានរួចយើងញញឹម3ដងណាឲ្យសប្បាយក្នុងចិត្តហ្នឹងហើយនឹងទី1ហ្នឹងគឺដាក់ស្នេហ៍លើមនុស្សទី2គឺដាក់ស្នែអ្នកតាណាដាក់ស្នែអ្នកតាដាក់ស្នែខ្មោចនឹងឲ្យគេមកជួយថែរក្សាយើងចឹងទៅណាហ្នឹងហើយអញ្ចឹងបល័យយើងនៅក្នុងវេលាឱកាសនេះគេថាយើងនៅក្នុងវេលាឱកាសនេះគឺសន្មតទៅនឹងបញ្ចប់ហ្នឹងហើយអញ្ចឹងក៏សូមអរគុណពុកម៉ែបងប្អូនប្រិយមិត្តដែលបានតាមដានស្ដាប់អញ្ចឹងក៏សូមជួយបន្តនៅការតាមដានស្ដាប់ជាបន្តខ្ញុំនឹងខិតខំស្វែងរក
nơi video thamay thamay việc mơ bằng hàng chun phụ mai bằng phá ở bàn tu sân à, ở bàn đăng ở bàn chết từng ọc nìa nâng hãy chẳng có xóm chui cho chân nhà cận đẳng đâm bay nâng từ tuột bàn nơi video thamay tiệt xóm ọc oh,